ិតជាគូឲ្យគោរពកីឡាការនីកីឡាប៊ីយ៉ាការំស្រួងភាវីបានបង្ហាញផ្ទះដ៏តូចរបស់ពុកម៉ែខ្លួនតែមានសុភមង្គលកីឡាការនីកីឡាប៊ីយ៉ាការំស្រួងភាវីពិតជាមានមោទនភាពក្នុងនាមជានារីខ្មែរមួយរូបគឺចង់ឃើញសមត្ថភាពកូនខ្មែរជាច្រើននៅលើឆាកអន្តរជាតិជាមួយនឹងតង់ជាតិខ្មែរយើងដើម្បីបង្ហាញថាខ្មែរអាចធ្វើបានកីឡាការនីស្រួងភាវីរូបនេះធ្លាប់បានបញ្ជាក់ក្នុងបណ្ដាញសង្គម Facebook ផ្លូវការរបស់ខ្លួនថាទម្រាំនាងខ្ញុំបានដើរដល់ចំណុចជោគជ័យមួយនេះគឺវាសនាខ្ញុំបានឆ្លងកាត់ព្យុះភ្លៀងជីវិតរាប់មិនអស់ឯការឈឺចាប់ភូមិកំណើតខ្លួនជាភូមិក្រីក្រទើបខ្ញុំសម្រេចចិត្តចាកចេញមកទីនេះដើម្បីស្វែងរកពន្លឺជីវិតថ្មីលើទឹកដីថ្មីសង្ឃឹមថាខ្ញុំនឹងអាចជួយដល់មាតុភូមិតាមរយៈជំនាញណាមួយដែលខ្ញុំខំរៀនទីបំផុតគឺ Snooker នេះឯងដែលធ្វើឲ្យជនជាតិកូរ៉េនិងពិភពលោកមានការភ្ញាក់ផ្អើលក្នុងនាមខ្ញុំជានារីខ្មែរមួយរូបខ្ញុំជឿជាក់ថាគ្រប់គ្នាគឺមានជំនាញពិសេសរៀងៗខ្លួនតែមកពីមិនអនុវត្តវាតែប៉ុណ្ណោះគ្រប់គ្នាសុទ្ធតែអាចធ្វើបានសូមកុំចំណាយពេលអត់ប្រយោជន៍ទៅលើសម្ភារនិយមនឹងកម្មវិធីអត់ប្រយោជន៍ក្នុងបណ្ដាញសង្គមគួរតែខំរៀនសូត្រប្រព្រឹត្តខ្លួនឲ្យល្អចំណេះដឹងពិតជាសំខាន់ណាស់សម្រាប់អនាគតយើងទាំងអស់គ្នានាងបានថ្លែងយ៉ាងខ្លីថារៀនទៅរៀនទៅមិនទាន់អស់ផ្លូវហួសពេលទេហើយជានិច្ចកាលគេបានកត់សម្គាល់ឃើញថាកីឡាការនីស្រួងភាវីតែងតែចូលរួមក្នុងកិច្ចការងារមនុស្សធម៌ដូចជាចែកអំណោយជាសម្ភារៈនិងថវិកាខ្លះៗជូនដល់អ្នកដែលជួបការលំបាកហើយកីឡាការនីរូបនេះក៏ធ្លាប់លើកឡើងដែរថាបើភាវីចង់ដើរលឿនភាវីនឹងដើរតែឯងតែភាវីចង់ដើរឲ្យបានយូរអង្វែងទើបនៅស្វាស្វែងជួយអ្នករាល់គ្នាជាការពិតណាស់ភាវីទទួលស្គាល់ប្រសិនបើគិតតែពីខំវឹកហាត់ឲ្យវិមុខការលេងរបស់ភាវីរីកចម្រើនឥតឈប់ឈរប៉ុន្តែហេតុអ្វីពេលខ្លះភាវីលេងខ្សោយភាវីលេងខ្សោះខ្សោះព្រោះភាវីមានភារៈជាច្រើនក្រៅពីការវឹកហាត់ដែលភាវីត្រូវរ៉ាប់រងពេលខ្លះចិត្តភាវីចង់ដើរម្នាក់ឯងតែបេះដូងជំទាស់ថាមិនអាចធ្វើដូច្នេះបានទេហើយមនសិការក៏ស្រែកឡើងថាខ្ញុំយល់ស្របជាមួយបេះដូងតែយ៉ាងណាក៏មានប្រិយមិត្តក៏ដូចជាแฟนๆមួយចំនួនចង់ដឹងថាផ្ទះរបស់កីឡាការនីស្រួងភាវីមានទំហំប៉ុណ្ណាបានជាឃើញតែដើរចែកអំណោយឲ្យគេតែរហូតនៅថ្ងៃទី23ខែធ្នូឆ្នាំ2023នេះកីឡាការនីស្រួងភាវីក៏បានបង្ហាញរូបថតមួយសន្លឹកដែលអ្នកនាងកំពុងតែឈរនៅមុខផ្ទះមួយខ្នងដែលសាងសង់អំពីឈើមានសភាពយ៉ាងចំណាស់ហើយនៅក្បែរនោះក៏មានម៉ូតូដ៏កញ្ចាស់មួយគ្រឿងផងដែររួចភ្ជាប់ជាមួយនឹងសំណេរថាគេសួរខ្ញុំថាផ្ទះភាវីប៉ុណ្ណាខ្ញុំប្រាប់ថាផ្ទះខ្ញុំប៉ុណ្្នឹងគេសួរទៀតថាឃើញតែដើរចែកអំណោយផ្ទះប៉ុណ្្នឹងទេខ្ញុំតបថាផ្ទះប៉ុណ្្នឹងហើយចង់បានប៉ុណ្ណាទៀតថ្ងៃមួយនោះខ្ញុំក៏សួរឪពុកខ្ញុំថាខ្ញុំផ្អាកធ្វើកិច្ចការសប្បុរសធម៌ធំធំយកលុយមកធ្វើផ្ទះឲ្យធំជូនពុកម៉ែវិញពុកខ្ញុំឆ្លើយថាជាង40ឆ្នាំហើយពុកនៅផ្ទះនេះហើយចិញ្ចឹមកូនទាំងអស់គ្នាបានធំធាត់ឲ្យបានរៀនសូត្ររៀបចំកូនកូនឲ្យមានគ្រួសារនិងមានជីវភាពសមល្មមអាចចូលក្នុងសង្គមគេបានពុកគិតថាផ្ទះយើងប៉ុណ្ណេះអាចឲ្យពុកនិងម៉ែឯងស្នាក់អាស្រ័យនៅរហូតបាន30ទៅ40ឆ្នាំទៀតដោយគ្មានបញ្ហាឡើយកូនឃើញហើយផ្ទះដែលតូចជាងយើងមានច្រើនណាស់ដូច្នេះយើងគិតតែពីធ្វើវិឡាសម្រាប់ខ្លួនឯងតើមានពេលឯណាទៅជួយធ្វើផ្ទះប្រជាជនដែលកំពុងតែលំបាកជាងយើង
រាប់សិបដងបានកីឡាករនីស្រួងភាវីក៏បានបន្ថែមក្នុងខមមិនទៀតថាផ្ទះតូចគួរឲ្យស្រឡាញ់សាមញ្ញបែបធម្មជាតិជីវិតរស់រីករាយច្រើនផ្ទះតូចប្រកបដោយភាពរីករាយល្អជាងផ្ទះធំទូលាយប្រកបដោយទុក្ខសោកបន្ទាប់ពីបានឃើញការលើកឡើងរបស់កីឡាករនីខាងលើរួចមកក៏មានបងប្អូនអ្នកលេងបណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិផងដែរថារស់នៅផ្ទះតូចពោពេញដោយក្តីរីករាយល្អជាងផ្ទះធំទូលាយដោយទឹកភ្នែកធ្វើសេចក្តីល្អដោយចិត្តបរិសុទ្ធពិតកុំធ្វើល្អសម្ដែងរឹកឲ្យគេសរសើរអ្នកខ្លះទៀតថាបងស្រីពិតជាបុគ្គលដែលគួរឲ្យគោរពនិងគួរជាទីស្ញប់ស្ញែងបំផុតនៃមនុស្សជាតិរីឯអ្នកខ្លះទៀតក៏បានលើកឡើងដែរថាលោកពូនិងអ្នកមីងពិតជាមានបេះដូងពោពេញទៅដោយក្តីស្រឡាញ់និងគុណធម៌បែបហ្នឹងបានជាកូនកូនយកគំរូតាមបានយ៉ាងប្រពៃ។